ការសាឡាត់រយ៉ាគឺមាន2រកាត់ដូចជាអ៊ុមរ ប៊ីន អល់ ខត្តាប រ៉ាឌីអល់ឡោះ អានហ៊ូគាត់បានមានប្រសាសន៍ថាសាឡាតុល ហ្វីត្រីរកាតានីវ៉ាសាឡាតុល អ៊ុធហាររកាតានីតាម៉ាមុនវ៉ៃរកស្រិនអាឡាលីសានីនប៊ីគុមវ៉ាកាត់ខាបាមានីហ្វតារ៉ារវ៉ាហ៊ូអាន-នសាអ៊ីមានន័យថាការសាឡាត់រយ៉ាហ្វីត្រីគឺ2រកាត់ហើយការសាឡាត់រយ៉ាអ៊ុធហាគឺ2រកាត់ពេញលេខគ្មានការខ្វះខាតលើប្រសាសន៍របស់ជាការីរបស់ពួកនេះហើយជាការខាត់បងជាការខុសចំពោះអ្នកដែលធ្វើលើសឬក៏ខ្វះហេតុនេះគឺរីការដោយអនសាអ៊ីដូច្នេះទង្វើដំបងរបស់នៅថ្ងៃរយ៉ានៅពេលដែលមនុស្សម្នាទៅជួបជុំគ្នាហើយអ៊ីម៉ាមទៅដល់គឺសាឡាតបុណ្យគេរបស់ដូចជាមានការរៀបការអំពីអប៊ូសាអ៊ីដរ៉ាឌីអល់ឡោះអានហ៊ូគាត់បានមានប្រសាសន៍ថាកានរ៉ូសូលឡាហ៍សលឡាហ៍អាឡៃហ៊ីវ៉ាសាឡាំយ៉ខ្រូជូយោមលហ្វាត្រីវ៉លអ៊ុតហាអ៊ីឡាលមូសាឡាហ្វាអូវលូស័យអ៊ីនយ៉បដូប៊ីហ៊ីអស្សឡាហ៍រ៉វ៉ាហ៊ូអលប៊ូខារីមានន័យថានៅពេលនោះរ៉ូសូលឡាហ៍សលឡាហ៍អាឡៃហ៊ីវ៉ាសាឡាំគាត់ចេញនៅថ្ងៃរយ៉ាហ្វាត្រីនឹងថ្ងៃរយ៉ាអ៊ុតហាទៅកន្លែងសាឡាតដូច្នេះទង្វើមុនគេបង្អស់ដែលនប៊ីមូហាំម៉ាត់សល្លោះអាឡៃហ្វាសាឡាំចាប់ដើមនៅថ្ងៃនោះគឺការសាឡាតហាឌីសនេះគឺរាយការណ៍ដោយអលប៊ូខារីដូច្នេះការសាឡាតរយ៉ាគឺគ្មានណាយការអាហ្សានឬក៏អ៊ីកាមាមុននឹងសាឡាតហើយដូចគ្នានោះដែរគ្មានការសាឡាតអមមុនឬក៏ក្រោយដែរលើកលែងតែមានការសាឡាតនៅក្នុងមស្ជីតដូច្នេះហើយមុននឹងអ្នកដែលទៅសាឡាតនៅក្នុងមស្ជីតចង់អង្គុយចុះគឺត្រូវសាឡាតតហ៊ីយ៉ាទុលមស្ជីត2រកាតសិនដូច្នេះការចាប់ដើមសាឡាតគឺយើងចាប់ដើមតក្បៀតរ៉ូតុលអ៊ីហ្រ៉ាមក្រោយពីតក្បៀតរ៉ូតុលអ៊ីហ្រ៉ាមគឺយើងសូត្រទូអាអលអ៊ីស្ទីហ្វតះគឺសុបហានកុលឡោហុមមវ៉ាប៊ីហាំឌីកាវ៉តបារកស្មូកាវ៉តអាឡាជាត់ទូកាវ៉ឡាអ៊ីឡាហ្គ ਾਇ រូកាឬក៏យើងអាចសូត្រទូអាអ៊ីស្ទីហ្វតះផ្សេងផ្សេងទៀតដែលត្រឹមត្រូវតាមសុនណះនប៊ីមូហាំម៉ាត់សល្លឡោហុអាឡៃហ៊ីវ៉ាសាឡាំហើយការសូត្រទូអាអលអ៊ីស្ទីហ្វតះនេះដែរគឺយើងអាចសូត្រក្រោយពីទឹកពៀតទី6ឬក៏ទី7ក៏បានដូច្នេះក្រោយពីទឹកពៀតរ៉ូតុលអ៊ីហ្រ៉ាមគឺយើងទឹកពៀត6ឬក៏7ដងហើយចំណោះនៃការទឹកពៀតតែយើងគួរសូត្រអ្វីដែរដូច្នេះមានការខ្វែងយោបល់គ្នារវាងឧលាម៉ានៅក្នុងមាហ្ហាបអាប៊ូហានីហ្វានិងមាហ្ហាបអ៊ីម៉ាមម៉ាលិកគឺពួកគាត់មានទស្សនៈថាគ្មានណាយការសូត្រនៅចន្លោះការទឹកពៀតពីព្រោះពួកគាត់យល់ថាការទឹកពៀតគឺជាបន្តបន្តគ្នាគ្មានការឈប់សម្រាកដូច្នេះមិនត្រូវការការសូត្រនៅចន្លោះនៃការទឹកពៀតឡើយចំណែកឯទស្សនៈរបស់មាហ្ហាបអ៊ីម៉ាមឆាហ្វអ៊ីនិងមាហ្ហាបអ៊ីម៉ាមអហ្មាត់វិញពួកគាត់បាននិយាយថាគឺសូត្រចន្លោះរវាងទឹកពៀតសុបហានអល់ឡោះوالحمد لله ولا إله إلا الله والله أكبر اللهم صل على محمد រីកាហ្សិកិតផ្សេងៗទៀត
ដូច្នេះនៅរកាទី1គឺយើងទឹកពៀតក្រោយពីទឹកពៀតរតុលអ៊ីហ្រាម6ឬក៏7ទឹកពៀតហើយក្រោយពីទឹកពៀតគឺយើងសូត្រសូរ៉ាអ៊ីលហ្វាទីហាហើយក្រោយពីសូត្រសូរ៉ាហ្វាទីហានៅរកាទី1គឺយើងសូត្រសូរ៉ាកាហ្វឬក៏សូរ៉ាសុបហ៊ីស្មារ៉ាប់ប៊ីកលអាឡាចំណែកឯនៅរកាទី2ក្រោយពីការក្រោយពីសុជូតវិញគឺយើងទឹកពៀតត្រឹមតែ5ទឹកពៀតប៉ុណ្ណោះក្រៅពីទឹកពៀតរកោដូច្នេះការសូត្រក្រោយពីទឹកពៀតទី5គឺសូត្រសូរ៉ាអ៊ីលហ្វាទីហាហើយក្រោយពីការសូត្រសូរ៉ាអ៊ីលហ្វាទីហាប្រសិនបើយើងសូត្រនៅរកាទី1សូរ៉ាកាហ្វគឺយើងសូត្រនៅរកាទី2សូរ៉ាអ៊ិកតារាបាទីសាអាវ៉ាន់ឆាក់កលកមរហើយប្រសិនបើយើងសូត្រនៅរកអាទី1សូរ៉ាសបហ៊ីស្មារ៉ាប់ប៊ីកលអាឡាគឺយើងសូត្រនៅរកអាទី2សូរ៉ាអលហ្គោស៊ីយ៉ាដូច្នេះក្រោយពីអ៊ីម៉ាមសាឡាតចាប់ហើយគឺអ៊ីម៉ាមបែរទៅរកមនុស្សដើម្បីសូត្រខុតបះសូមបញ្ជាក់បន្តិចថាអ៊ីម៉ាមគួរតែសូត្រសូរ៉ាទាំងនេះដើម្បីពង្រោះនៅសុនណះនប៊ីមហាម៉ាសឡាហ៍អាលីយូសឡាមហើយដើម្បីឲ្យមនុស្សម្នាដឹងអំពីសុនណះរបស់នប៊ីមហាម៉ាសឡាហ៍អាលីវ៉ាសឡាមនេះហើយគឺជារបៀបនៃការសាឡាតរយ៉ាវ៉ាសឡាហ៍អាឡានប៊ីណាមូហាំម៉ាត់